បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកវីដេអូមេរៀនខ្លីមួយទៀតដែលនិយាយអំពីការប្រើប្រាស់ some and any អញ្ចឹងវីដេអូមុនយើងបាននិយាយអំពីការប្រើប្រាស់ much and many ថ្ងៃនេះយើងមកមើលការប្រើប្រាស់ some and any វិញម្ដងអញ្ចឹងថាតើការប្រើប្រាស់ some ហើយនិង any នេះគឺមានលក្ខណៈខុសគ្នាយ៉ាងដូចម្ដេចអញ្ចឹងយើងមើលទាំងអស់គ្នា some and any នេះគឺបានន័យថាខ្លះឬក៏មួយចំនួនដូចគ្នាបាទទី1 some is used in positive sentences អញ្ចឹងចំណុចទី1នេះគឺ some ត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគស្រប example I like some sugar អញ្ចឹងបានន័យថាខ្ញុំចង់បាននៅស្ករខ្លះឬក៏ស្ករមួយចំនួនចំណុចទី2 any is used in question and negatives អញ្ចឹងចំណុចទី2នេះគឺ any ត្រូវបានគេប្រើប្រាស់នៅក្នុងប្រយោគសំណួរហើយនិងប្រយោគបដិសេធបាទ example is there any sugar in this tea តើមាននៅស្ករខ្លះទេនៅក្នុងតែហ្នឹងឬក៏ស្ករមួយចំនួនទេនៅក្នុងតែហ្នឹងអញ្ចឹងកន្លែងនេះយើងអាចប្រើ any ជាមួយនឹងប្រយោគសំណួរមួយទៀតគឺ have you got any brothers and sister តើអ្នកឯងមានបងប្អូនប្រុសបងប្អូនស្រីខ្លះដែរឬទេបាទនេះគឺប្រយោគសំណួរដែរយើងប្រើ any ដូចគ្នាយកមួយទៀតគឺ I didn't buy any apples អញ្ចឹងខ្ញុំអត់បានទិញនៅផ្លែប៉ោមខ្លះនោះទេអញ្ចឹងប្រយោគនេះយើងប្រើ any នៅក្នុងប្រយោគបដិសេធទម្រង់បដិសេធបាទចំណុចទី3we use some in question that are request or offer អញ្ចឹងករណីមួយចំនួនយើងអាចប្រើប្រាស់ some ហ្នឹងនៅក្នុងទម្រង់question បានដែរក្នុងករណីដែលនិយាយអំពីការស្នើសុំអ្វីមួយក៏ដូចជាការផ្ដល់ឲ្យអ្វីមួយ request or offers អញ្ចឹងករណីយើងប្រើជា request ឬក៏ offer នេះយើងអាចប្រើ some នៅក្នុងប្រយោគសំណួរបាន example can I have some cake អញ្ចឹងតើខ្ញុំអាចញ៉ាំនៅ cake នឹងខ្លះបានទេបាទអានេះគឺបង្ហាញអំពីrequest បាទ request ការស្នើសុំអីមួយ would you like some tea តើអ្នកឯងចង់បានតែខ្លះដែរឬទេចឹងនេះគឺបង្ហាញពី offers ការផ្ដល់ឲ្យអ្វីមួយអញ្ចឹងយើងអាចប្រើ some ក្នុងប្រយោគសំណួរបានចំណុចទី4 the rule are the same for someone anything anybody somewhere etc អញ្ចឹងសម្រាប់ការប្រើប្រាស់របស់វាគឺមានលក្ខណៈដូចគ្នាចំពោះ someone anybody anything anybody somewhere etc អញ្ចឹងយើងអាចប្រើប្រាស់ដូចគ្នាexample I've got something for you អញ្ចឹងបានន័យថាខ្ញុំមាននៅអ្វីមួយឲ្យអ្នកឯង Hello is anybody here សួស្តីថាតើមានណាខ្លះនៅទីនេះដែរឬទេអញ្ចឹងយើងឃើញថាការប្រើប្រាស់រវាង someone anything anybody somewhere ហ្នឹងគឺមានលក្ខណៈដូចគ្នាយើងប្រើជាមួយនឹងគេហៅថា singular verb ដូចគ្នាគឺគេស័ព្ទឯកវចនៈដូចគ្នា There isn't anywhere to go in my town អញ្ចឹងអត់មានកន្លែងណាដែលត្រូវទៅច្រើនទេនៅក្នុងទីក្រុងរបស់ខ្ញុំបាទអញ្ចឹងយើងឃើញថាយើងប្រើជាមួយនឹងsingular verb បាទសរុបមកវិញយើងឃើញថា some គឺត្រូវបានគេប្រើប្រាស់ជាមួយនឹងប្រយោគស្របហើយទី2គឺ any ត្រូវបានគេប្រើប្រាស់ជាមួយនឹងប្រយោគសំណួរហើយនិងប្រយោគបដិសេធបាទហើយសម្រាប់ some វិញក៏យើងអាចប្រើជាមួយនឹងប្រយោគសំណួរបានដែរករណីដែលនិយាយអំពីការស្នើសុំអីមួយឬក៏ការផ្ដល់ឲ្យនៅអ្វីមួយអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំមានប៉ុណ្្នឹងហើយក៏សូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះខ្ញុំថានឹងជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទសូមអរគុណបាយបាយ